អង្គុយចុះអង្គជំនះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកាហើយនឹងគោលវិធីការជូនទៅមេធាវីជាតិកាលពីក្តីលោកនុនជាដើម្បីបន្តការតាំងសំណួរដេញដោលចំពោះសាក់សីសូមអញ្ជើញសូមអរគុណលោកប្រធានខ្ញុំមានសំណួរថាប្រហែលជា2ឬ3ទៀតអស់មិញខ្ញុំសួរដល់ត្រង់ចំណុចថាលោកបានចូលធ្វើការនៅពីដើមគេហៅថាស21ប៉ុន្តែក្រោយវៀតណាមវាយខ្មែរក្រហមចេញទៅគេហៅថាសាលាទួលស្លែងអញ្ចឹងប៉ិនអញ្ចឹងទេតែពេលលោកចូលធ្វើការនោះគេហៅសាលាទួលស្លែងអញ្ចឹងបានខ្ញុំឮសូរទៅហៅទួលស្លែងទួលស្លែងបាទអញ្ចឹងមែនពេលហ្នឹងអ្នកណាកាន់កាប់ធ្វើជាប្រធាននៅសាលាទួលស្លែងហ្នឹងពេលដែលលោកចូលទៅធ្វើការនៅទីនោះយ៉ាងវាងមានដាក់ផ្លាកនៅខាងក្រោយដាក់មន្ទីរប្រឡាយពូជសាសខ្ញុំមិនច្បាស់ទេប៉ុន្តែហើយដែលមិនខ្ញុំមិនច្បាស់ប៉ុន្តែដែលលោកម៉ៃឡំគាត់ធ្វើជាចាងវាងទៅទួខុសត្រូវនៅទួឆ្លៃនោះគាត់ជាជនជាតិវៀតណាមគាត់ចេះនិយាយបារាំងអរគុណណាលោកឆ្ងល់ទេហេតុអីបានជាជនជាតិវៀតណាមទៅធ្វើប្រធាននៅកន្លែងមន្ទីរបល័យពុះសាសអញ្ចឹងពួកឯងជនជាតិវៀតណាមជាជនជាតិមួយផ្សេងពីជនជាតិខ្មែរយើងកាលនោះទ័ពវៀតណាមនៅពេលពេញប្រទេសកម្ពុជានៅកន្លែងណាក៏មានវៀតណាមដែរលោកអរគុណពេលដែលលោកទៅធ្វើការហ្នឹងលោកបានជម្រាបចម្លើយមុនមកថាលោកគេឲ្យលោករៀបចំឯកសារដែលប៉ះរប៉ាយឬក៏ចោលឬក៏ថានេះដើម្បីនឹងរៀបចំធ្វើជាឯកសារផ្សេងផ្សេងសម្រាប់រដ្ឋជាម៉ាប់អ្នកកណ្ណាថ្មីពេលនោះពេលដែលលោកធ្វើការមើលឃើញឯកសារច្រើនហើយនោះតើលោកមានបានឃើញរចនាសម្ព័ន្ធរបស់ទួលស្លែងនេះមានពីដើមគេហៅថាស21នេះរចនាសម្ព័ន្ធដែលធម្មតាកណ្ណាគេធ្វើការគេមានធ្វើជារចនាសម្ព័ន្ធបិទនឹងជាងឬក៏មានជាឯកសារសភៅឬអីមានដែរប្រទេសឯរចនាសម្ព័ន្ធហ្នឹងទេខ្ញុំដែលចាប់អារម្មណ៍ជាងគេទៅដល់មានមិត្តខ្ញុំម្នាក់ដែលមកពីស្រុកប្រាំងដែរគាត់ធ្វើជា professor philo គាត់ធ្វើជាសាស្ត្រាទស្សនវិជ្ជាគាត់បានចូលមុនខ្ញុំដល់ឃើញគាត់ឃើញខ្ញុំទៅខ្ញុំដើរទៅគាត់ក៏ឲ្យមកគាត់ថាបើខ្លួនចង់មើលឯកសារមកធ្វើការជាមួយគ្នាមកខ្ញុំនិយាយទិសដៅធំខ្ញុំចង់មើលឲ្យដឹងពូទិសដៅធំពេលនោះគឺថាខ្ញុំចង់មើលឲ្យដឹងសារភាពមិត្តភ័ក្តិដែលចេញមកបរទេសព្រោះខ្ញុំមិនកាលហ្នឹងជាជាក់ស្ដែងទៅខ្ញុំមិនដឹងមិត្តភ័ក្តិដែលបាត់នៅបាត់ទៅណាអត់តន់ដឹងថាគេយកទៅសម្រាប់ស្លាប់ឬអីគាត់ថាបាត់ទៅសម្រាប់ទួស្លែងនោះគឺថាខ្ញុំឃើញឈ្មោះ
សន្តរៈគាត់ថាមានមិត្តភ័ក្តិយើងនៅស្រាប់នៅទួលស្លែងខ្ញុំថាបើអញ្ចឹងខ្ញុំចង់មើលឯកសារដែលនៅទួលស្លែងហ្នឹងហើយដូច្នេះបងខ្ញុំក៏មកធ្វើការនៅទួលស្លែងហ្នឹងដោយមានការដេញបានភាសាជាមួយម៉ៃឡាំហើយគាត់ថាឲ្យមកជួយធ្វើការទួលស្លែងទៅហើយឲ្យខ្ញុំក៏បានធ្វើការទៅខ្ញុំជាពិសេសខ្ញុំមើលឯកសារមិត្តភ័ក្តិខ្ញុំជាពិសេសមិត្តដែលខ្ញុំធ្លាប់ស្គាល់មកពីបរទេសនឹងធ្វើដែលបានធ្វើសារភាពនៅទួលស្លែងហ្នឹងខ្ញុំហើយខ្ញុំក៏ដឹងពេលនោះនិយាយពីរចនាសម្ព័ន្ធគាត់ខ្ញុំដឹងថាដូចធ្វើជាប្រធានហ្នឹងហើយប៉ុន្តែខ្ញុំមិនបានរហវេឆ្ងាយព្រោះពេលរយៈពេលខ្លីហើយខ្ញុំគាត់ថាពេលនោះពេលវាខ្លោចផ្សារគាត់ដឹងថាមិត្តភ័ក្តិរបស់ខ្លួនស្លាប់នៅអញ្ចឹងដែលហ្នឹងវាខ្ញុំអត់បានគិតអីច្រើនគិតធ្វើម៉េចខំមើលឯកសារហ្នឹងឲ្យបានច្រើនបំផុតបំណងរបស់ខ្ញុំសួរទៅលោកសាក់សីគឺគាត់ចង់ដឹងថាលោកបានប្រទះឃើញនៅលើឯកសារណាមួយដែលមាននិយាយពីរឿងរចនាសម្ព័ន្ធរបស់មន្ទីរ20សម21កាលពីសម័យខ្មែរក្រហមទេខ្ញុំអត់បានគិតគូរដល់ហ្នឹងទេខ្ញុំគាត់ដឹងថាដូចគាត់ធ្វើជាប្រធានបាទអរគុណណាខ្ញុំសំដូចំណងសំណួរទៅសំណួរមួយផ្សេងទៀតស្ដីអំពីពេលដែលលោកចូលជាសមាជិកហ្វុងឬក្រុងហើយហ្វុងនិងក្រុងបានរួមគ្នាតស៊ូជាមួយនឹងបកកុម្មុយនីសកម្ពុជាដើម្បីវាយអាមេរិកាំងនោះតើលោកដែលឮឈ្មោះនួនជាទេតាំងពីលោកចូលហ្វុងហើយក្រុងមករហូតដល់ឆ្នាំ79ខ្ញុំឮឈ្មោះនួនជាដែលច្បាស់ជាងគេពេលដែលខ្ញុំឃើញគាត់ចុះហត្ថលេខាលើឯកសារជួនសារភាពនៅទួលស្លែងហើយពេលនោះបើខ្ញុំដឹងថាគាត់មានតួនាទីសំខាន់ក្នុងបកកុម្មុយនីសកម្ពុជាពីមុនមកខ្ញុំអត់ដែលបានដឹងទេដូចខ្ញុំសូមបញ្ជាក់ត្រង់ថាលោកឃើញហត្ថលេខារបស់ជនសារភាពនៅទួលស្លែងហ្នឹងជនណាឈ្មោះអីខ្ញុំបានឃើញជាពិសេសខ្មែរដែលចូលមកពីបរទេសដូចខ្ញុំមិនអាចរាប់ឈ្មោះជូនលោកមេធាវីបានទេព្រោះថាវារាប់រយអ្នកបាទលោកអាចចាំបានម្នាក់ឬពីរនាក់ដែលមិត្តភ័ក្តិណាចិត្តដិតហើយមានចុះហត្ថលេខាដោយលោកនុនជាអាចជំរាបតុលាការបានម្នាក់ឬពីរនាក់ទេដែលចិត្តដិតលោកនៅឃើញខ្ញុំមិនអាចនឹកឃើញពេលនឹងបានប៉ុន្តែខ្ញុំច្បាស់ជាខ្ញុំឃើញពេលនោះបាទលោកមានដឹងថានៅក្នុងរយៈឆ្នាំ70រហូតដល់79មានដឹងថានួនជានឹងគាត់ធ្វើ
ធ្វើអ្វីនៅក្នុងរដ្ឋាភិបាលឬក្តីនៅក្នុងបក្តីស្អីក្តីដែលលោកដឹងថាលោកដែលឮឲ្យលោកបានស្គាល់ឬក៏ដែលឮថានោជាងធ្វើអ្វីទេខ្ញុំសូមគោរពលោកមេធាវីជាទីគោរពម្ដងទៀតគឺថាខ្ញុំអត់ដែលបានស្គាល់លោកនួនជាឈ្មោះលោកនួនជាមុនពេលខ្ញុំចូលធ្វើការនៅទួលស្លែងទេបើដូច្នេះលោកបានឃើញហត្ថលេខារបស់នួនជាក្រោយពេលដែលលោកបានចូលធ្វើការនៅក្នុងសាលាមិញសាលាអ៊ីនភ្លេចមន្ទីរស21ថាអញ្ចឹងចុះមកមន្ទីរស21ពេលដែលលោកធ្វើការក្នុងខែ7ដល់ខែ11ហ្នឹងខែ8ឬទៅខែ11ឆ្នាំ1979ហ្នឹងទេអញ្ចឹងណានេះខ្ញុំចង់សួរបញ្ជាក់ដែរបាទបាទពេលដែលលោកឃើញហត្ថលេខារបស់នួនជានឹងបើលោកចាំថាហត្ថលេខានឹងនិយាយអំពីអីក្រដាស់ដែលលោកឃើញហត្ថលេខានឹងលោកបានអានទេថានិយាយនិយាយអំពីអីខ្ញុំក៏ដឹងថាមានហត្ថលេខាគេប្រាប់ខ្ញុំអញ្ចឹងហើយគេថានឹងហត្ថលេខារបស់នួនជាហ្នឹងជាមេធំផ្ទាល់របស់ដូចខ្ញុំក៏តែប៉ុណ្ណឹងហើយខ្ញុំមិនដឹងថានួនជាហ្នឹងជាស្អីហើយគាត់អីខ្ញុំអត់បានចាំទេបាទប៉ុន្តែខ្ញុំក៏បញ្ជាក់ម្ដងទៀតបញ្ជាក់ហើយបញ្ជាក់ទៀតថាខ្ញុំបានឃើញនឹងភ្នែកខ្ញុំពិតប្រាកដមែនហើយខ្ញុំជឿជាក់ថានៅមានឯកសារនឹងនៅអេសវ៉ាន់តាអងឬនៅមជ្ឈមណ្ឌលកម្ពុជាបើសិនជាលោកបានឃើញហត្ថលេខាលោកដួនជាពេលនោះលោកនឹងចាំបានថាបើសិនខ្ញុំជូនលោកពេលលើឃើញឲ្យមើលហត្ថលេខាដួនជាមួយទៀតតើលោកអាចនឹងចាំបានថាលោកស្គាល់ទេខ្ញុំមិនអាចស្គាល់ទេព្រោះខ្ញុំអត់ដែរស្គាល់នួនជាពេលនោះហើយគេប្រាប់ថាគេកងសន្តិរដ្ឋហើយនឹងអង្គពេចក៏ប្រាប់ថាហ្នឹងអត្រីការនួនជាខ្ញុំក៏ថានួនជាអញ្ចឹងទៅខ្ញុំក៏វាអត់មានបានចាំចំណាំថាអត្រីការគាត់យ៉ាងម៉េចអីយ៉ាងម៉េចខ្ញុំអត់ចាំទេខ្ញុំមិនអាចមានលទ្ធភាពធ្វើខ្ញុំអត់មិនមែនជាអ្នកជំនាញការខាងហ្នឹងទេទៅសូមអធិស្ឋានសូមអរគុណក្រោយពេលដែលលោកសាក់សីមកដល់ប្រទេសកម្ពុជាឮថាឬបានឃើញឯកសារស្ដីអំពីសម្ដេចនរោត្តមសីហនុធ្វើលិខិតស្ដីអំពីការលាឈប់ពីការដឹកនាំតស៊ូឬកម្ពុជាប្រជាធិបតេយ្យឬទេសុំទោះខ្ញុំសុំសម្រួលសំណួររបស់ខ្ញុំស្ដាប់បានពេលដែលលោកចូលមកប្រទេសខ្មែរលោកដែលបានឃើញឯកសារមួយនិយាយអំពីសម្ដេចនរោត្តមសីហនុសុំលាលែងចេញពីការដឹកនាំមិនដឹងពេលហ្នឹងខ្ញុំមានន័យថានៅថ្ងៃទី11ខែមិនិលឆ្នាំ1676ហ្នឹងប្រទេសកម្ពុជាយើងហៅថាឈ្មោះអីគេមិនច្បាស់ដែរមិនយល់ហ្វុងហ្នឹងក្រុងហ្នឹងពួកគ្មានឯកសារបញ្ជាក់សោះឬកម្ពុជាប្រជាធិបតេយ្យប្រហែលជាកម្ពុជាប្រជាធិបតេយ្យតើលោកដែលបានឃើញក្រដាស់ហ្នឹងទេដែលឃើញក្រដាស់ដែលសម្ដេចនរោត្តមសីហនុសុំលាលែងឈប់ពីតំណែងខ្ញុំអត់ចាំច្បាស់រយៈពេលណាទេប៉ុន្តែខ្ញុំអត់បានអាន
bộ nơi chấm nón nó ăn miếng cơ sai mới thế bạn khi ông bà sắp đưa sâu sắp là vô khi bạn sắp một chút miền miền dây phía hướng nằm bạn khi mình chăm chứ bác thang ngày nay thế bạn mình lúc bạn bây giờ thả lúc bạn lư bạn vật chú này dây bị ông lia lên bị đồng này lúc mình chẳng hỏi thả bởi vì nóng xâm đạch nó rõm xên lúc chia bật thiên phung nâng bật thiên grung hay chỉ thác đắc nôm cầm bù rô bò cầm bật tế cầm bật chia để vay chân nè đánh lôn nô hài gót chia bà mô rọt hay lúc gót chia mê rô bò lúc lúc ăn miên chân thả hết ấy bàn chia mê rô bò dương nâng gần xô má chức phung tầng ơ rưu grung tầng ơ rưu cầm bật chia bật tay tầng ơ nâng chân ngọt thế rưu chỉ bật xét luôn lúc tòa lê bởi lúc chia lâu chia xa xây lúc ăn chân ngọt thả hết ấy bàn chia xâm nay sẽ đồ đâm xe đủ lúc lì lê anh thế bạn khi ông theo cả về nút khi ông chọn bài hà nắng bộ khi ông vô thạc khi ông chuột nông nơi nông chùm rùm hái khi ông cô na lục lê lấy nhà nông hưởng muối bên hưởng thông phù về nó cứ chỉ hưởng khi ông được khi ông chuột cục nông chuột lại nắng khi ông còn miền sầm nua giấc bên sầm nua bọc nhóm về ăn miền còn miền sầm nua giấc bên chấm ngó đá bên con thằng nhầm từ thơ mạch nhầm nữ chuột cục nương đại pin nóng lục nó khai mi nia đã bẹ đã khai mi nia chăm bò chết sập mũi ở tam lục bàn prap màu ong sao nạc tha lục bàn chôn mà sọc khmai nó khmai nó khai thì khai đập pi chăm bò mới chết sập mũi mi nia tha chôn máu cày pin đại lục bàn bạc xong lì lên hơi mà chẳng mình đi thay lúc nó cao lại thế nó bật tìm răng rồi nó nàn lại thế vì nó lúc đăng đại mình chẳng lúc mình lại thay lúc đăng tạm cái xe tạm và dù tạm anh chẳng anh ấy không có chọn số thật ta lúc bàn bình chà ra thà hát ấy bàn chỉ lúc lì lên hay xong mà chức tầng ốc để tầng hai tạm và ông tăng phì nà máu mình chẳng hỏi thế mình đã lưu gì chung khi thà chẳng hỏi chẳng mạch ai miền cà phê bà rom chẳng mấy ai mấy thế thông trình làm nào tham đi nhá merci merci ce n'est pas une objection en tant que telle mais monsieur l'avocat a mentionné que le témoin était revenu en décembre 1976 en tout cas c'est ce qu'on a entendu en réalité il a témoigné être revenu en juillet 1976 donc c'est juste une clarification monsieur le président បាទសូមអរគុណលោកប្រធាននៅចំពោះមុខយើងនេះគឺជាសាក្សីដែលត្រូវនិយាយអំពីអ្វីដែលគាត់បានជួបប្រទះផ្ទាល់តែម្ដងនៅបានឃើញផ្ទាល់នៅក្នុងសម័យដែលពាក់ព័ន្ធនោះអ្វីសំណួរដែលសួរដោយលោកមេធាវីសុនរុនគឺចង់ឲ្យសាក្សីនេះនិយាយអំពីគំនិតយោបល់ផ្ទាល់ខ្លួនពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ដែលមានដែលគាត់មិនមានការពាក់ព័ន្ធផ្ទាល់ឃើញផ្ទាល់ដោយផ្ទាល់ខ្លួនដូច្នេះខ្ញុំសូមបន្តចំនួនចំពោះសំណួរនេះសូមអរគុណខ្ញុំសូមឆ្លើយទៅប្រញ្ញានិងមេធាវីដើមដងរដ្ឋពីនេះលោកសាក់សីគាត់បានចូលជាសមាជិកអ្នកតស៊ូតាំងពីដើមឆ្នាំ1970អញ្ចឹងមានន័យថាបានធ្វើសកម្មភាពរួចទៅហើយហើយលោកដឹងជាពិសេសសាក់សីហ្នឹងដឹងរឿងច្រើនណាស់ពីរឿងការតស៊ូយ៉ាងម៉េចមិញហ្នឹងបើកណាថាទេលោកអត់ដឹងទេលោករឿងសម្ដេចនរោត្តមសេនុគាត់លោកលីលែងនៅខែ376អាហ្នឹងមានន័យថាលោកបានចូលរួចទៅហើយ
mình nói thay lúc đang toàn năng khiêm chập dùm nói khiêm sáng xua thay lúc mình bán kết tế bà mê thông bà dương nâng lúc lì lệnh xong nụ bác khiêm ở rập bản năng xong ác con lúc bà thiên bà ác con bà chị bản tố anh mẹ thông bà đo bà tì ca chung tư trong mê dù bì ca phía đây lúc yên dữ rí nằm bà mình nào cả tăng thông lúc đánh đào dịp vô nó xạ xây rung đi xong chơi. Good afternoon, Mr. President. Good afternoon, Your Honors. And good afternoon to everyone in and around the courtroom, and especially good afternoon to you, sir. Along with Mr. Angadom, we represent Mr. Inksiri. First, let me begin by asking you some questions about your background. Could you please tell us what university degrees you hold? Khnyom rian pre de riep cham đoàn mẹ trí bên khi nhóm ọt bàn bà rong thì đoàn nhóm chư bàn. Well, according to sources, they say that you abandoned your PhD studies in order to come to Cambodia in 1976. So let me go back. Were you in a PhD program? Were you in a master's program? Did you ever receive a bachelor's degree? Because you were in France from 1965 to 1976 as a student. Bà khi nhầm bàn điên nhiều bài sẽ tự cách hai khi nhầm ọt bàn phở lòng chọc thế được. Thank you. So I take it from that answer, you don't hold even a bachelor's degree in political economics or economics or any other social sciences. Is that correct? So when you put down or when you represent that you abandoned your PhD studies, that's stretching the truth, is it not? Very well. Let me move on. Now, you've indicated to us, and you've indicated in your statements, that subsequent to the coup d'etat, you became a member of the Khmer Student Union. And that would be sometime in 1970. Is that correct? Now, you had been in France since 1965. May I ask, from 65 to 70, were you politically active in any way? ban cho
นโยบายจิมวยนิสัตบารังบ่าAnd does that mean that you were just talking politics among other fellow students, or were you engaged in an organization, a club, a committee that belonged to a particular political spectrum? You can mean someone just a boy.ចលនាឆ្វេងនៅប្រទេសបារាំងហើយខ្ញុំបានកាលព្រឹត្តិការណ៍ខែ3ឆ្នាំ2000នៅប្រទេសបារាំងគឺខ្ញុំកាលនិស្សិតមានចលនាគឺខ្ញុំបានចូលរួមជាមួយគេជាមួយឯងជាមិត្តភក្តិផ្សេងទៀតបាទ All right now you've indicated that you knew ofKyu Sampon Hoi Nem Hoon Yun. Were you aware of their studies, what they had studied at university? Khyom Ban Mue Nikhae Bot Boh Khyu Sampon, Khyom Ban Mue Nikhae Bot Boh Hoon Nem, Khyom Ban Mue Nikhae Bot Boh Luk Hoon Yun.Thank you very much. You anticipated my next question. I wanted to ask that question. Thank you. Now, when you were a member of the Khmer Student Union, could you please tell us how active you were? នៅបរិយអន្តរជាតិខ្ញុំបានធ្វើមីទីងជាមួយនិស្សិតបរទេសដើម្បីនិយាយពីកម្ពុជាឬក៏បានទៅតាក់ទងនិស្សិតចលនានិស្សិតផ្សេងផ្សេងនិស្សិតបរទេសបាទ And may I ask how many students មេធាវីខ្ញុំសូមសួរថាតើមាននិស្សិតMembers of the Khmer Student Union when you were a member. Khyom mon cham chbas te bae chea yang taich 50And can you please tell us whether the Khmer Student Union had a president, a vice president, a treasurer, secretary, were there officers elected to that student union? Batman.And was there a charter which set out the rules of this organization? But mean thomanun ptei khnong mean thomanun chea samakum ba chea samakum sahapheap nisat khmae mean thomanun mean ke hau statue antérieure mean thom nung thuk ptei khnong nung ptei krau was there a president at the time when you were there when you were a member and if so who was the president or presidents during the period when you were a member of the Khmer Student Union ថាតើមានប្រធានឬប្រធាននៃសហភាពនិស្សិតខ្មែរនោះដែរឬទេតើមានប្រធានច្រើននៅរូបដែរឬទេពេលខ្ញុំចូលគឺប្រធានមានលោកសឿងសកឿនជាប្រធានបាទWhen
All right. Now, were there factions within the Khmer Student Union? In other words, ideologically, from left or center to far left? ចលនានោះមានពីរបាទចលនាធំគឺចលនាពួកចាស់ចាស់ចានមាននិន្នាការជាប់តាក់ទងមួយនៅបតតាក់ទងជាមួយគណៈបកកុម្មុយនីស្តបារាំងហើយដែលបន្ទាប់មកទៀតបន្ទាប់ពីរដ្ឋប្រហារមានពួកក្មេងៗទៅមកចំនួនទៀតទៅពីប្រទេសកម្ពុជាពួកនោះមាននិន្នាការខាងប្រទេសចិន And where did you mean? Okay. Now, in your statement, and I'm referring to E3/97, in your statement, and Khmer ERN number is 0027-0684-86, in French, 0024-1833-284. In English, 0028-7100. You are asked a question, why was the Khmer Students Union dissolved in 1971? And here you say that Ing Sri took the decision to dissolve the movement. I want to focus on that a little bit, and then we're going to go to an earlier part of your answer. Now, from the charter, can you please explain to us how it is that someone who is not a member of the Khmer Student Union could dissolve the Khmer Student Union, which had a president at the time of which you were a member of? បានដូចម្តេចកើតនៅក្នុងពេលដែលលោកជាសមាជិកនៅពេលនោះតើលោកអាចជម្រាបបានទេ នៅពេលនោះមានចលនានៅស្រុកបារាំងមាននិស្សិតមានសមាគមផ្សេងៗដែលគាំទ្រសេចក្តីថ្លែងការ 5 ខរបស់ សំណាក់សៀនុហើយមាននិស្សិតខ្លះគាំទ្រលោកខៀវសំផនហ៊ូយុនហ៊ូនឹម គឺនិស្សិតសមាគមឈ្មោះនិស្សិតផ្សេងៗគ្នាហើយនិស្សិតអស់ទាំងអស់នោះគាំទ្រគណៈសេរីរួមជាតិកម្ពុជាហើយលោកអៀងសេរីក៏បានណែនាំឲ្យគណៈបកទាំងអស់នោះរំលាយខ្លួនចូលគណៈសេរីទាំងមួយហើយទាំងអស់គ្នាបានសុខចិត្តបាន All right. So if I understand your answer, he didn't dissolve this union, but he gave advice as to what the students running the union who were of different factions might do. Would that be an accurate way of putting your answer? គេធ្វើការណែនាំដើម្បីលោកអៀងសេរីគាត់ធ្វើការណែនាំប្រធានសមាគមនីមួយៗហើយប្រធានសមាគមនោះក៏រាយការណ៍ឲ្យទាំងអស់គ្នាក៏បានសុខចិត្តអញ្ចឹងអានឹងការជាក់ស្ដែងវិញអញ្ចឹងបាទ So in other words, he took no decision. មិនបានធ្វើសេចក្តីសម្រេចអ្វីទេគាត់គ្រាន់តែឲ្យយោបល់ហើយដែលយោបល់នោះគេទទួលយកតែអញ្ចឹងឬទេ
ันนี้มันเป็นจะอยู่บ่อแล้วคือถ้าจะตามขย่มถ้าจะการบัญชีปกติแบบเนี้ยตราบใดอันวัดตามมีกี่ระบบลูกยังสรีAll right. Let me make sure I understand your testimony correctly. Here you say he took a decision. Earlier you said that he gave advice because there were three factions. Now you're changing your story and you're saying he gave an order. Do you see three different versions to a question being posed to you?Do you see that you're giving three different versions? ទោះជាពាក្យថាស្នើពាក្យថាយ៉ាងម៉េចគឺវាមានន័យថាតើគាត់ហាមាត់ថាម៉េចទាំងអស់គ្នាសុខចិត្តធ្វើតាមគាត់ទៅបាទអូខេ let's move on now មេធាវីបាទអញ្ចឹងយើងអនុញ្ញាតទៅខាងមុខ you've indicated លោកបានចង្អុលបង្ហាញថា at some point នៅពេលមួយនោះ you were getting your information លោកទទួលបានព័ត៌មានមកពី because there was a bulletin being put out កម្ពុជាដែល Am I correct នៅកាលនោះគឺព័ត៌មាននឹងគឺហាក់បែបនឹងតើចឹងដែរឬទេ ព័ត៌មានបែបម៉េចខ្ញុំអត់យល់ thank you for pointing out the my question was incomplete information concerning what was happening in Cambodia as I understand your testimony from yesterday that a bulletin was being circulated by Funk and I believe you also indicated that something was even being printed in Paris គេមានបោះពុម្ពផ្សាយអត្ថបទអ្វីមួយនៅក្នុងប្រទេសបារាំងគេហៅថាបុលតាគេហៅថាប្រតិបត្តិអ្នកសេរូបរួមជាតិកម្ពុជាបាទ Well who is circulating the bulletin ណាជាអ្នកចែកផ្សាយនៅព្រឹត្តិការណ៍នេះតើមានចំណងជើងដូចដែរពីព្រោះថាលោកនិយាយថានៅប្រទេសបារាំងគេបានបោះពុម្ពផ្សាយអត្ថបទមួយហើយបានបែងចែកអ្នកណាជាអ្នកបោះពុម្ពថាតើមានចំណងជើងអ្វី Who wrote the content of it?តើអ្នកណាជាអ្នកសរសេរខ្លឹមសារនៅក្នុងនោះបាទខ្លឹមសារជាទូទៅគឺយកមកពីវត្ថុបាទវត្ថុរណសេរូបរួមជាតិកម្ពុជាហើយអ្នកផ្សាយគឺនិស្សិតឬក៏ផ្ញើតាមប៉ុស្តិ៍តាមAll right. So as I understand it, somebody's listening to the radio, transcribing what they heard, and then circulating for those, to those who might not have heard what was on the radio coming from Funk. Do I have it right? ព័ត៌មាននឹងចេញមកពីអ្នកសេរូបរួមជាតិកម្ពុជាតាំងចឹងដែរទេនៅប៉ារីសនោះបាទពីព្រោះថានៅប៉ារីសស្ដាប់វិទ្យុរណសេនឹងអត់បានទេផ្ញើតិចអត្ថបទណាពីហាណូយឬពីណាទៅហើយនៅប៉ារីសទទួលហើយចម្លងតាមនឹងជារួមបាទ Well that was going to be in my next question. Do you know exactly where it was coming from? តើលោកដឹងច្បាស់ថាប្រភពជាក់លាក់មកពីណាអ្នកណាជាអ្នកសរសេរខ្លឹមសារដែលត្រូវយកទៅចែកចាយនោះលោកបានបញ្ជាក់ថានៅពេលមួយនេះ the former king the former head of state គឺអតីតប្រមុខរដ្ឋជាព្រះមហាក្សត្រគឺសម្តេចនរោត្តមសីហនុ the head of ដែលជាប្រធាននៃប្រណសេរូបរួមជាតិ purposes correct បាទតើត្រឹមត្រូវអញ្ចឹងដែរឬទេដែលលោកនិយាយនោះខ្ញុំអត់យល់សំណួរI
Where was the broadcasting coming from? សំណួរតើការផ្សាយផ្សាយចេញពីណា? And who was responsible for the content? តើអ្នកណាជាអ្នករៀបចំលោកខ្លឹមសារ? Because by this point in time you've indicated that Prince ពីព្រោះថាលោកនិយាយថាសម្តេចរមសេននោះ was head of funk. Unless I have it wrong. ប្រធានគណៈសេរូបរួមជាតិកម្ពុជាតើអញ្ចឹងត្រូវឬខុសបាទបាទអញនិយាយចំសម្ដេចនរោត្តមសីហនុជាប្រធានគណៈសេរូបរួមជាតិកម្ពុជាហើយសម្ដេចសៀនហនុតាមធម្មតាគាត់មានប៊ូលតាំងរបស់គាត់មួយកាបុតអានឹងគាត់សម្ដេចសៀនហនុគាត់ចូលចិត្តមានប៊ូលតាំងរបស់គាត់មួយមានប្រតិបត្តិរបស់គាត់មួយហើយប្រតិបត្តិមួយទៀតចេញមកពីកៅយ៉ាដៃនៃគណៈសេរូបរួមជាតិកម្ពុជាដែលចេញផ្សាយតាមវិទ្យុគណៈសេរូបរួមជាតិកម្ពុជាin this information that you were getting from ទទួលបានមកពីសម្ដេចសៀនហនុ his bulletin ចេញមកពីប្រតិបត្តិរបស់ព្រះអង្គនោះ the same or basically the same ឬក៏ជាមូលដ្ឋានដូចគ្នាជាព័ត៌មានដូចគ្នានៅក្នុងប្រតិបត្តិមួយផ្សេងទៀតឬក៏វាខុសគ្នាដាច់ស្រឡះទេជារួមប្រតិបត្តិដែលចេញមកពីសម្ដេចនរោត្តមសីហនុគឺនិយាយពីសកម្មភាពរបស់ទ្រង់សមត្ថភាពផ្ទាល់របស់ព្រះអង្គ All right មេធាវីបាទដូច្នេះ as I understand it from your testimony today សកម្មភាពរបស់លោកថ្ងៃនេះហើយនឹងមើលសិភៅរបស់លោកផងដែរ you give credit លោកបានផ្ដល់តម្លៃទៅឲ្យសាស្ត្រាចារ្យ Chandler ដើម្បីលើកទឹកចិត្តរបស់ឲ្យលោកសរសេរសិភៅរបស់លោកតើត្រូវអញ្ចឹងឬទេតើខ្ញុំយល់អញ្ចឹងត្រូវទេអត់ត្រូវទេបាទពីព្រោះខ្ញុំសរសេរចប់បានខ្ញុំឲ្យខ្ញុំស្គាល់ចិនលើហើយខ្ញុំឲ្យគាត់មើលខ្ញុំសរសេរចប់បានឲ្យខ្ញុំឲ្យអ្នកដតីមើល All right Well I have a ខ្ញុំមាន on page 15 from the book នៅពព15នៃសភៅរបស់លោក It says here words to the effect this book would not exist if Henry LaCard had not found it at Steve Hedder's place and រកឃើញនៅកន្លែងរបស់ Steve Hedder and David Chandler had not encouraged me to publish it on page 15 of your book it's in French it was translated for me is that about right ដែលបកប្រែទៅជាអង់គ្លេសខ្ញុំឃើញតើអញ្ចឹងត្រូវឬទេខ្លឹមសារនេះបាទត្រូវបាទប៉ុន្តែខ្ញុំមិនមែន Chandler ឬក៏ Steeder ឲ្យខ្ញុំសរសេរទេខ្ញុំសរសេរចប់ហើយបិណ្ឌពួកនោះយកទៅមើលហើយគេប្រាប់ខ្ញុំថាគួរតែបោះ Right and I stand corrected the encouragement was for the publishing not for the writing of it បាទគឺត្រូវហើយដែលថានិយាយថាគាត់ based on that can we draw ឲ្យសរសេរទេអញ្ចឹងយើងអាចទាញយកconclusions that you might have had an association with David Chandler that you might have spoken to him prior to him coming across a draft of your manuscript in other words have you met the gentleman before that and have you spoken to him at any point in time នៅពេលណាមួយទេជួបគាត់មុនពេលនឹងទេបាទជាទូទៅអ្នកនិពន្ធបើយើងសរសេរអីហើយយើងចែកគ្នាមើលគាត់ចិនដែរគាត់ជួនកាលគាត់សរសេរអីគាត់ផ្ញើឲ្យខ្ញុំមើលខ្ញុំអ្នកផ្សេងទៀតក៏ដូចគ្នាអាហ្នឹងក៏ចែកគ្នាមើលទៅវិញទៅមកហើយបើគេថាយកគួផ្សាយក៏ផ្សាយទៅបាទអាហ្នឹងវាក្នុងនេះអញ្ចឹងទេបាទ All right
Well, Metavi, were you aware that you're featured in David Chandler's book, The Tragedy of Cambodian History, which was initially with a copyright of 1991, and with a South Asian edition of 1993 reprinted in 1994. Were you aware that you're mentioned in his book? តើលោកដឹងពីអ្វីដែលបញ្ជាក់នៅក្នុងសភៅរបស់គាត់ទេសភៅដែលខ្ញុំបានលើកឈ្មោះគាត់ដើមមិញនេះខ្ញុំមិនចាប់ទេបាទ Have you read any of his books សំណួរតើគាត់តើលោកបានអានសភៅណាមួយរបស់គាត់ទេនៅពេលដែលលោកនៅពេលនោះ To me my understanding that in writing your own book នៅពេលដែលលោកសរសេរសៀវភៅរបស់លោកលោកបានធ្វើការសិក្សាស្រាវជ្រាវមួយចំនួនតើយ៉ាងដែរឬទេ ខ្ញុំបានធ្វើការស្រាវជ្រាវមួយចំនួនប៉ុន្តែមុននោះខ្ញុំអត់បានមើលពេលមើលសៀវភៅចិនទៀតខ្ញុំអត់បានស្គាល់គាត់ហើយដោយសារខ្ញុំមិនជាអ្នកមើលដូច្នេះខ្ញុំមិនសៀវភៅដែលខ្ញុំសរសេរអត់មានឈរលើឯកសាររបស់គាត់ទេបាទAll right. Metavi, Now, man. If we could look at it's D108/50/1.75 and I'm told this has not been translated into either French or Khmer, so I'll just read it. And this is from ERN number 0019 3374. Here he says that Hung was affiliated with the UEK rather than the more extreme Union Nationale Khmer, UNEK, the Maoist organization to which Kol Tuch's son belonged. Is that an accurate statement that Mr. Chandler makes about you? តើនេះជាសេចក្តីសន្ឋានត្រឹមត្រូវរបស់លោក Chandler ដែលនិយាយពីលោកដែរឬទេ? បាទនេះជាការត្រឹមត្រូវខ្ញុំតែងតែមានឲ្យនិស្សិតខ្មែរនិន្នាការនយោបាយណាក៏ដោយរួមរងគ្នាដូច្នេះខ្ញុំជាមួយកូនលោកកុលទូចកូនលោកកុលដូរ៉ាធីជាមិត្តរបស់ខ្ញុំដូច្នេះគឺគាត់មាននានាការខាងចិនគឺខ្ញុំមានក៏មានមិត្តភក្តិមិត្តភាពជាមួយគាត់ក៏ដូចអ្នកដទៃទៀតដែរបាទនេះមិនមែនបានន័យថាខ្ញុំនានាការចិនឬក៏នានាការសូវៀតឬនានាការណាមួយទេបាទI just want confirmation of what he's saying to make sure that it's accurate. He then goes on to say some 30 members of the UNEK, including Thuch's son, were allowed back into Cambodia in 1973 after being vetted by Cambodians in Beijing. Students like Hung,who were affiliated with the UEK were told to wait and none returned home until after April 1975. Now, is that accurate to your understanding?ខ្ញុំមិនអាចខ្ញុំមិនថានេះជាការជាយោបល់របស់អ្នកនិពន្ធខ្ញុំមិនមែនខ្ញុំសរសេរទេបាទព្រោះខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំអត់មានដាក់ពាក្យសុំចូលមកក្នុងស្រុកដូច្នេះបញ្ហាហ្នឹងវាអត់មានចោតទេ All right, so to make sure, you did not request to go back to Cambodia សុំឲ្យលោកមកកម្ពុជាទេOn or about 1973 or 74. You would have had to go to Beijing and be vetted out. No request were made by you.
ខ្ញុំមិនដែលដាក់ពាក្យសុំចូលក្នុងឆ្នាំ73ឬ74ទេបាទ All right, thank you. Now, he goes on to say that in 1974, Huang and others in the movement went to Bucharest to meet Ing Sri, who was traveling with Sihanouk. Now, I've listened to your testimony yesterday and the day before, and you never mentioned anything about going to Bucharest in 1974. Can you please tell us whether that's Whether Mr. Chandler has it accurate. In other words, did you go to Bucharest in 1974? But you went to Bucharest in 1974. Now you've told us that by this point the Khmer Student Union has been dissolved. Did you go there on your own account, or did you go there as part of an association or group? And if so, what was the group or association? ជានិស្សិតសមាជិកគណៈសេរួមជាតិកម្ពុជាហើយពេលឆ្នាំ74នោះគឺថាលោកអៀងសេរីបានធ្វើដំណើរទស្សនកិច្ចជាមួយសម្ដេចសៀនុនៅប្រទេសរូម៉ានីនិងប្រទេសអាល់បានីហើយនិងប្រទេសយូហ្គោស្លាវី And what was the person what was the purpose for you traveling all the way from Paris or wherever you were in France all the way to Bucharest in 1974 why go there ហេតុអ្វីក៏លោកបានទៅទីនោះជាផ្លូវការយើងគណៈសេនិស្សិតអនុសេរួមជាតិកម្ពុជាបានចាត់តាំងនិស្សិតមួយចំនួនឲ្យទៅជួបធ្វើជួបសម្ដេចនរោត្តមសីហនុជាប្រធានអនុសេហើយដល់ទៅជួបសម្ដេចសីហនុហើយក៏ក្រោយមកបានជួបលោកយងសារីទៀតAll right. Now, when you met with Sihanouk and Ing Sri, did you ask any questions? Or was it just a social event? All right, well, maybe I shouldn't say you in particular. Did the group go there to perhaps get some information from Prince Sihanouk and Mr. Ing Sri, and also perhaps have questions of their own answered by these two individuals who were representing Funk? ខ្ញុំមិនចាំថាមាននិស្សិតណាសួរបកគោណាឬសួរលោកអៀងសេរីទេក៏យើងជានិស្សិតទំលាប់ខ្មែរគឺយើងទៅដល់ស្ដាប់បកគោណាលោកសំណេះសំណាលទៅហើយយើងសើចជាមួយគាត់ទៅអាហ្នឹងវាចើនអញ្ចឹងបាទអាហ្នឹងជាទំលាប់ជាទំលាប់ខ្មែរយើងអត់មានដេញដោលគាត់ដូចលោកកំពុងដេញដោលខ្ញុំអញ្ចឹងទេបាទ All right សំណួរOkay, well then, can you please tell us this must have been a memorable event going to meet the prince all the way in Bucharest. Can you please tell us what his message was to the students coming from Paris who were essentially the representatives of Funk in Paris?
ព្រះអង្គត្រូវតែប្រាប់ទៅតំណាងសហភាពនិស្សិតដែលមកពីគណៈសេរីរួមជាតិនឹងមកជួបព្រះអង្គតើអ្វីដែលលោកបានឮនោះកាលនោះខ្ញុំអត់បានចាំថាលោកនិយាយថាម៉េចគាត់បានសំណេះសំណាលគ្នាជាមួយលោកចឹងទៅអត់លោកបានរៀបការពីលោកបានជួបចាស់ឈើស្គូលោកបានជួបអ្នកនេះអ្នកនោះចឹងទៅហើយចប់ទៅខ្ញុំអត់បានចាប់អារម្មណ៍ថាមានអីទៀតទេបាទAll right, let me make sure I get this straight. សំណួរខ្ញុំចង់និយាយឲ្យច្បាស់ On behalf of Funk. ព្រះអង្គនៅទីនោះក្នុងនាមគណៈសេរីរួមជាតិកម្ពុជាដើម្បីផ្ដល់ព័ត៌មានហើយលោកប្រាប់ខ្ញុំថាពីការប្រជុំនោះដែលលោកបានជួបលោកមិនចាំថាព្រះអង្គបានជួបអង្គការអ្វីកើតមាននៅកម្ពុជាតើការតស៊ូនោះជាខាងណាតើប្រឆាំងលន់នល់យ៉ាងម៉េចហើយផែនការអនាគតនោះយ៉ាងម៉េច You're drawing a blank is that your testimony ស្ដាប់ឮថាมันមានការនិយាយអ្វីទាំងអស់បានសន្និដ្ឋានថាมันឮអ្វីទាំងអស់តើនេះជាសក្ខីកម្មរបស់លោកថ្ងៃនេះឬខ្ញុំមិនមែនថាប្រកូនណាអត់បាននិយាយមានទូលអីក្នុងហ្នឹងប៉ុន្តែខ្ញុំមិនបានចាប់អារម្មណ៍អ្វីក្រៅពីព្រះអង្គនិយាយមានបន្ទូលថាព្រះអង្គបានជួបប្រធានាធិបតីនេះប្រធានាធិបតីនោះហើយនេះគឺក្នុងការសភាពការក្នុងប្រទេសឬអីខ្ញុំមិនមែនបានន័យថាព្រះអង្គមិនមែនបន្ទូលទេតែខ្ញុំបានអត់ចាំបាទLet me ask you one final question before we run out of time today. And this is again from the same page in Chandler's book. He goes on to say, in the second half of 1975, perhaps 30 Khmer expatriates were brought into Cambodia from Europe, in particular from the Soviet bloc via Beijing.But it was not until April 1976 that Huang and his wife received permission to travel in the fourth group of returnees, each of which numbered about 40 men and women. Now, you've told us when you came back.But my question is, were you waiting for permission to come in? In other words, from the time Phnom Penh had fallen in April 1975, were you putting in requests to return to Cambodia? And it wasn't until a year later that you and your wife were actually granted permission to come to Cambodia via Beijing. បានកាលនោះគឺសាច់ទៅអង្គការហៅមកពេលណាមកពេលហ្នឹងមកបាទ All right well maybe something was lost in translation I'm not asking whether they called you I'm asking you sir whether you had requested permission in other words you voluntarily wanted to come backស្ម័គ្រចិត្តដើម្បីត្រឡប់មកវិញដើមឆ្នាំ1975ហើយលោកត្រូវរងចាំការរងចាំដើម្បីអនុញ្ញាតឲ្យបានចូលមកគឺមានអត្តន័យបង្កប់នៅទីនោះគឺមានន័យថាលោកបានស្នើសុំតើអញ្ចឹងដែរឬទេបាទយើងអស់គ្នាបានស្នើសុំចូលស្រុកខ្ញុំបានស្នើសុំបើលោកចង់ដឹងខ្ញុំបានស្នើសុំចូលស្រុកហើយពេលដែលគេអនុញ្ញាតឲ្យខ្ញុំមកខ្ញុំមក Mr. President I'm going to be moving on to another chapter ខ្ញុំនឹងចូលទៅដល់ប្រធានបទថ្មីប៉ុន្តែមានពេលតែ 2-3 នាទីហើយខ្ញុំប្រហែលជាប្រើពេលតែបន្តិចបន្ទាប់ពីម៉ោង4ដូច្នេះសូមតុលាការសម្រេចបាទសូមជួយបន្តបាទWell, thank you, but I'm going to need at least another hour with this gentleman.
សម្រាប់ទទួលលោកសាស្ត្រីខ្ញុំមិនអាចបញ្ចប់ថ្ងៃនេះទេដោយសារក្រុមមេធាវីលោកខៀវសំផនក៏នឹងសួរដែរបាទI didn't want to exercise jurisdiction over the clock. ខ្ញុំមិនចង់ប្រើសិទ្ធិប្រឆាំងនឹងម៉ោងនាឡិកានេះទេបាទ អាចច្រឡំគ្នាពីព្រោះអង្គជំរះស្ដាប់ថាលោកនឹងមានត្រូវការពេលវេលាបន្តិចបន្តួចក្នុងការតាំងសំណួរដេញដោលចំពោះសាស្ត្រីរូបនេះចំណងជា10ឬក៏15មិនិតប៉ុណ្ណោះនេះជាការបកប្រែជាភាសាខ្មែរបាទដឹងថាលោកនៅពីវែងដដែលយើងមិនបាច់សួរដេញដោលរបស់លោកជាមួយលោកស្អីទៀតព្រោះពេលវេលាត្រូវពេលសម្រាប់ហើយកិច្ចដំណើរការសំណាក់ការសម្រាប់ថ្ងៃនេះដល់ពេលសម្រាប់ហើយអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសំណាក់ការសម្រាប់ថ្ងៃនេះត្រឹមនេះសំណាក់ការលើកទៅបន្តធ្វើនៅថ្ងៃច័ន្ទទី13ខែសីហាឆ្នាំ2012ដោយចាប់ផ្ដើមពីម៉ោង9ព្រឹកសកម្មភាពនៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយនេះនឹងបន្តស្ដាប់តក្កកម្មសាក់សីសួងសីគឿនដែលនឹងសួរដេញដោលដោយក្រុមមេធាវីការពារក្តីនឹងជាយថាហេតុអង្គជំរះអាចបន្តស្ដាប់តក្កកម្មសាក់សីអង្គធងហឿងដោយក្រុមមេធាវីការពារក្តីអត្រៃលើបញ្ហាសុខភាពរបស់សួងសីគឿនសូមភាគីនឹងសាធារណជនជ្រាបលោកអង្គធំហឿងការត្រាប់តក្កកម្មរបស់លោកនៅមិនទាន់ចប់នៅឡើយទេសំណាក់ការត្រូវបន្តធ្វើនៅថ្ងៃច័ន្ទទី13ខែសីហាឆ្នាំ2012គឺដើមសប្តាហ៍ក្រោយនេះដូច្នេះអង្គជំរះសូមអញ្ជើញលោកមកបន្តផ្ដល់តក្កកម្មនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះទៀតមន្ត្រីរដ្ឋបាលតឡាការតំណាងជាមួយនឹងអង្គមន្ត្រីអង្គភាពកងពៀស័ក្តិសិទ្ធិនិងអ្នកជំនាញក្នុងការជូនស័ក្តិសិទ្ធិវិលត្រឡប់ទៅកាន់ទីលំនៅទីកន្លែងដែលគាត់ស្នាក់នៅវិញនិងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់បរិវេណនៃអង្គជំរះវិទ្យាបញ្ញក្នុងតុលាការកម្ពុជានៅព្រឹកថ្ងៃច័ន្ទដើម្បីជាការបំរុងទុកក្នុងការផ្ដល់សក្តិកម្មក្នុងករណីយថាហេតុនៃលោកសួងសីគឿនគាត់តែមិនមានសុខភាពល្អមិនអាចផ្ដល់សក្តិកម្មបានហើយប្រកបឲ្យអនុរាជមន្ត្រីឃុំឃាំងនាំខ្លួនជួយចាប់ចតទាំង3រូបត្រឡប់ទៅកាន់មន្ត្រីឃុំឃាំងនៃអបតកវិញចុះហើយនឹងឲ្យនាំគ្រូពួកគាត់ទាំង3រូបត្រឡប់មកកាន់បន្ទប់សកម្មភាពនេះវិញនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍ក្រោយឲ្យបានមុនម៉ោង9សម្រាប់ចុះសូមអញ្ជើញក្រោកឈរ